អង្គការជីនជីទីគ្រុបណែនាំពីរបស់អង្គការសុខភាពពិភពលោកបានបញ្ជាក់ថាមនុស្សកាន់តែច្រើនអាចស្លាប់ដោយសារតែជំងឺជាជាងការទម្លាក់ក្របបែកនៅក្នុងតំបន់កាហ្សាប្រសិនបើប្រព័ន្ធសុខាភិបាលមិនត្រូវបានដោះស្រាយទេនោះនេះបើយតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន RFP នៅថ្ងៃពុធទី29ខែវិច្ឆិកាឆ្នាំ2023 ណែនាំពីអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បាននិយាយកាលពីថ្ងៃអង្គារសប្តាហ៍នេះថាមនុស្សកាន់តែច្រើនអាចឆ្លាប់ដោយសារតែជំងឺជាជាងការទម្លាក់ក្របបែកនៅក្នុងតំបន់កាហ្សាប្រសិនបើប្រព័ន្ធសុខាភិបាលមិនត្រូវបានដោះស្រាយនោះទេ។នេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី29ខែវិច្ឆិកាឆ្នាំ2023លោកស្រី Margaret Harris បានប្រាប់ស្នနစ်អង្គការสหប្រជាជាតិហៅកាត់ថា UN នៅក្នុងទីក្រុង Geneva យ៉ាង ច្នេះថានៅទីបំផុតយើងនឹងឃើញមានមនុស្សស្រាប់ដែលស្ទើរតែជំងឺចរន្តឈាមអ្វីដែលយើងកំពុងមើលឃើញពីការទម្លាក់គ្រាប់បែកប្រសិនបើយើងមិនអាចចុះជួយប្រព័ន្ធសុខាភិបាលបានដោយដកស្រង់របាយការណ៍របស់ UN ស្ដីពីស្ថានភាពរស់នៅរបស់ជនភៀសខ្លួននៅឯភៀសខាងជើងដំបងហ្គាហ្សាលោកស្រី Harris បាននិយាយថានៅទីនោះគ្មានធនកម្មវិជ្ជាបលគ្មានសកម្មភាពច្បាប់សង្ឃគ្មានលទ្ធភាពទៅទល់បានទឹកស្អាតនិងអនាម័យហើយក៏គ្មានអាហារករណីឫករុះកើតឡើងក្នុងចំនួនខ្ពស់ណាស់នៅក្នុង ចំណាំទៀតនោះគរបញ្ជាឋានណែនាំពីរបស់ WHO នេះបានចាត់ទុកការដួលរលំនៃមន្ទីរពេទ្យ8 Al-Sifa នៅភូមិខាងជើង Gaza ជាសោកនាដកម្មហើយបានបញ្ហាញអ្នកដីបារម្ភអំពីការឃុំខ្លួនបកកលឹក81ចំនួនដោយកងកម្លាំងអ៊ីស្រាអែលអំឡុងពេលមានក្បួនជំនះមនុស្សរបស់ WHO